ូចទៅកែនណខ្ញុំឯងកើតបាទគឺមានកាងារ3យ៉ាងណាលោកប្រុសកាងារទី1គាត់ចាំបានវត្ថុសាសិទ្ធិចាំកាត់ឆ្នៃតាហើយព្រមទាំងព្រះសម្រិទ្ធនឹងសក់ដែរហើយទី2ហើយបាញ់ជាច្រើនទេចូលលើដែរអឺទុកបកថើបក៏បាត់ដែរស្អីទេអើយអើយអាយអាយកាត់មុខកាត់វាត់អាយទៀតតែអាយអត់ខ្វល់ទេអត់បាច់ហ្នឹងសំខាន់ណាស់លើពុកអាយអាយឲ្យពុកអាយចូលស្បែកទៅទឹកគឺអាយបាត់លឹកបុនខ្ញុំខ្ញុំសួរអំតិចមើលអើរឿងអីបានអំភ័យមិនឆែបដូចបតោពីលអាយ៉ាដាពីលថ្មីហ្នឹងអាចកុសខែទេឡាជាពូឯងមានសមត្ថភាពក្រត់បើណាស់